គោរពអរិទ្ធនីនិមន្តព្រះសង្ឃមកសំដែងធម៌ទេសនាមកចូលរួមអសូត្រមន្តចម្រើនព្រះបរិត្តហើយធ្វើជាបដិគ្គាអកសម្រាប់ដើម្បីជាស្រ័យបំចំពោះប្រតិបំចំពោះអ្នកស្លាប់ទៅចឹងការធ្វើបន់នីមួយនីមួយនឹងចំណាយទាំងកម្លាំងចំណាយទាំងធនធានហើយចំណាយទាំងទ្រព្យសម្បត្តិរបស់របរមែនទេញាតិញោមចំណាយទាំងអស់មែនទេចំណាយច្រើនណាស់ស្មាតធ្លាប់ធ្វើបន់ម្ដងម្ដងការហត់នឿយក៏ហត់ច្រើនការចំណាយទ្រព្យសម្បត្តិថាវិការដើម្បីប្រព្រឹត្តទៅបន់នឹងក៏ច្រើនហើយការដែលចំណាយកម្លាំងហត់នឿយនឹងក៏ច្រើនក្នុងពិធីបន់នីមួយនីមួយដែលបានធ្វើចឹងការចំណាយច្រើនទាំងអស់នេះមិនទៀមទាយកនៅអ្វីក្រៅអំពីបន់មកវិញទេមែនទេញាតិញោមចង់បានមកវិញគឺបន់ហើយចង់បានមកវិញគឺផល្លានិសង្ឃដែលត្រូវឧទ្ទិសជូនដល់ឧបាសិកាចកសនប៉ុណ្ណឹងបើត្រឹមតែមកជួបជុំគ្នាសប្បាយជាមួយគ្នាមិនចាំបាច់ធ្វើបុណ្យក៏បានបើក្រំតែអញ្ជើញមកជួបជុំគ្នាជប់លៀនទៅក៏វាចប់សពគ្រប់បុណ្យក៏មិនបានអីក៏មិនបានក៏មិនបញ្ហាប៉ុន្តែនេះយើងត្រូវចំណាយដើម្បីឲ្យប្រមូលបុណ្យនឹងមកវិញចាប្រមូលបុណ្យនឹងមកវិញតាមរយៈបុណ្យមាននមស្ការព្រះរតនត្រ័យស្ដាប់ពធទេសនាហើយការដែលយើងចំណាយពេលវេលាទាំងអស់នេះមិនមែនបានន័យថាការចំណាយនឹងដូរមកវិញជាបុណ្យនេះចំណាយទាំងអស់ហ្នឹងណាញាតិញោមមិនមែនឲ្យតែចំណាយដូរមកបន់ចំណាយដូរមកបន់មិនមែនទេនៅក្នុងកិច្ចរបស់បន់ហ្នឹងគឺបើតើតែយើងនឹងខ្នះខ្នែងក្នុងបន់ពាក្យថាបន់មួយមុខនេះភាសាសំស្ក្រឹតបដាក់ស្រអូណនឹងជើងយោបន់នយៈភាសាបាលីថាបញ្ញាបញ្ញៈនឹងប្រែមកថាស្អាតប្រែមកថាផលផំឃើញទេប្រែមកថាគួរជាទីនាំមកនៅសេចក្តីសុខនឹងឈ្មោះថាបងលើគេនិយមលើដែរកុំមានអារម្មណ៍ផ្សេងគិតតែអារម្មណ៍ស្ដាប់ធម៌នឹងទៅកុំព្រួយកុំភ័យកុំខ្វល់កុំអីច្រើនដើម្បីបានយល់ថាតើខ្ញុំចំណាយលុយចំណាយកម្លាំងចំណាយទាំងអស់នឹងដើម្បីបានអីបើយើងរៀបមង្គលការយើងបានចំណងដៃមកវិញមែនទេញាតិញោមណាយ៉ាងចំណងដៃមកវិញហើយចុះបើយើងធ្វើបុណ្យនឹងវាបានអីបានមកវិញតែចំណុចខ្លាំងមួយរួមចំណាយតូចនៃបច្ច័យដែលពុទ្ធបរិស័ទបានចូលរួមជាទឹកចិត្តនឹងយើងមិនប្រកបគេបានណាតែអ្វីដែលទាំងអស់ហ្នឹងមិនសំខាន់សម្រាប់ញាតិញោមទៀត
គឺសំខាន់ហ្នឹងដែលថាខំធ្វើហ្នឹងគឺជាកិច្ចត្រូវតបគុណចំពោះឧបាសិកាចកសរឃើញទេញាតិញោមហើយដើម្បីឲ្យបានខ្លួនឯងថាអញនឹងជាអ្នកធ្វើបុណ្យអញ្ចឹងយើងគិតមើលថាតើពាក្យថាបុណ្យហ្នឹងជាឈ្មោះនៃសេចក្តីសុខពាក្យថាបុណ្យជាឈ្មោះនៃអំពើល្អស្អាតទាំងផ្លូវកាយទាំងផ្លូវវាចាហើយទាំងផ្លូវចិត្តគឺជាឈ្មោះរបស់បុណ្យព្រះបរមសម្ពុទ្ធព្រះអង្គសម្ដែងថាបុញ្ញំចោរេហិតុហរំណាព្រះអង្គសម្ដែងអញ្ចឹងបុញ្ញំចោរេហិតុហរំបុណ្យចោរមិនអាចលួចបានណាគេនេះបុញ្ញំចោរេហិតុហរំបុណ្យនឹងចោរលួចអត់បានតែចោរលួចអត់បានទេបុណ្យនឹងមិនតែចោរទេអាគីភ័យឆាប់ឆេះក៏ឆាប់មិនបានបើចឹងឯងតែយើងដូរដូរយកអាឆាប់មិនបានអាឆេះមិនបានអាចោលលួចមិនបានខំដូរដូរយកអានឹងកតបកិច្ចនៃបងដែលត្រូវទៅឲ្យអ្នកស្លាប់ដូចគ្នាណាញោមក៏ដូចគ្នាអាត្មាបច្ចៈខាងដើមអាត្មាថាការលះមិនមែនបានមកវិញតែបងសុទ្ធទេការលះការបរិច្ចាគក៏មិនមែនបានមកវិញឲ្យសុទ្ធតែបងទាំងអស់អត់មានទេលះខ្លះបានត្រឹមតែមកលះប្រាប់សម្បត្តិទៅទាំងអស់អត់មានឃើញបានអ្វីមកវិញការលះខ្លះមិនត្រឹមតែមិនបានបងទេបានទាំងរឿងថែមទៀតបញ្ហាកើតឡើងដោយសារការអោយនឹងទៅទៀតមែនទេញាតិញោមស្រមោចហែចាមិនមែនបានសុខបានទុក្ខមកវិញក៏មានឃើញទេចឹងរឿងរ៉ាវនៅក្នុងលោកនេះវាមានច្រើនសពមុខសពប្រការប៉ុន្តែវាកើតចេញតែពីខ្លួនយើងនឹងឯងបាទតាំងតែខ្លួនឯងមិនដឹងថាតើបុណ្យហ្នឹងវាជាស្អីឲ្យតែបុណ្យបាត់ជើងថ្វាយបង្គំដឹងតែបានបុណ្យមួយមុខតែប៉ុណ្្នឹងរឿងអ្វីក្រៅពីហ្នឹងមិនសូវខ្វល់ដុតធូបថ្វាយបង្គំថ្វាយបង្គំឲ្យបាត់ជើងបាត់ជើងហើយស្ដាប់លោកទេទេហើយដឹងតែបានបុណ្យតែប៉ុណ្ណឹងអ្វីក៏មិនខ្វល់មែនទេញាតិញោមចឹងស្បាតចង់ប្រាប់ញោមចង់បរៀនញោមចង់ពន្យល់ញោមថាបុណ្យមិនមែននៅតែប៉ុណ្ណឹងទេបុណ្យហ្នឹងណាមិនមែននៅប៉ុណ្ណឹងទេបុណ្យជាឈ្មោះនៃសេចក្តីសុខសេចក្តីសុខឲ្យទៅនរណាដែលយើងចង់បានដល់ថ្ងៃហ្នឹងសេចក្តីសុខឲ្យទៅនរណាតណ្ណាខ្លះដែលដើរតួតែចង់បានសុខថាណណាក៏ចង់បានសុខមែននេះញាតិញោមមែនអត់ណណាក៏ចង់បានសុខអាត្មាក៏ចង់បានសុខញាតិញោមអ្នកដើមបុណ្យបងប្អូនប្រុសស្រីទាំងអស់ក៏ចង់បានសុខសុរសេចក្តីសុខហ្នឹងណណាអ្នកប្រគល់មកឲ្យយើងឥឡូវយើងសួរយើងសួរគ្នាអញ្ចឹងតើសេចក្តីសុខហ្នឹងតើណណាអ្នកប្រគល់ឲ្យយើងព្រះអតិទេពព្រះព្រំព្រះអង្គឬក៏សេចក្តីសុខនឹងបានដោយសារតែប្រសងសោតធោអោឬបានដោយសារតែអាចារ្យចេះគុំធៀបចេះតចង្រេចអោអត់មានទេលឺហ្នឹងទៀតយោអត់មានទេសេចក្តីសុខព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសុខខោសុខខោបញ្ញានឹងឃើញទេផលរបស់បុណ្យហ្នឹងគឺសុខមក
ញញោមសុខខោបញ្ញាស័កអុជាយោការធ្វើបុណ្យនឹងនាំមកនូវសុខអញ្ចឹងញញោមអីចឹងព្រះអង្គសំដែងអញ្ចឹងយល់ទេញាតញោមយល់មិនយល់អាត្មាមិនខ្វល់សំខាន់ស្បាទេទេហ่าប៉ុណ្ណឹងតែទេហ่าចឹងសុខខោបញ្ញាស័កអុជាយោបងនឹងឯងនាំមកនៅសក់តណ្ណាអ្នកឲ្យសក់ហើយណាអ្នកធ្វើបន់ហើយណាអ្នកផ្ដើមថាវាកើតចេញពីខ្លួនយើងដល់តែម្ដងមែននេះញោមណោះសេចក្ដីសក់កើតចេញពីណ្ណាអ្នកឲ្យព្រះអិនអត់ឲ្យយើងទេសក់ព្រះព្រំក៏មិនដែលឲ្យយើងបានសក់ដែរទេវតាតាមថែយើងក៏មិនដឹងថាមុខទេវតារបៀបណាហើយមកថែយើងឲ្យសុខឬមិនសុខនឹងដូចជាមិនដែលឃើញសោះព្រះសង្ឃស្រោចទឹកសូត្រមន្តឲ្យញាតិញោមទៅឲ្យសុខក៏មិនដែលឃើញថាសេចក្តីសុខនឹងវាបានមកពីអានឹងពិតប្រាកដផងតែពុទ្ធលោកប្រាប់ថាសុខវាមិនមែនកើតចេញអំពីអ្នកណាក្រៅអំពីខ្លួនឯងសាងសេចក្តីសុខឲ្យខ្លួនឯងទេណាស់ញោមណោះណាស់ញោមណោះខ្លួនឯងសាងខ្លួនឯងទទួលតាក្រុមគ្រួសារឆ្លុះគ្នាបតាយបតប់គ្នាក្រុមគ្រួសារអត្តមង្គលអួអាប់រស់នៅលំបាកតោកយ៉ាក្រុមគ្រួសារស្គមថ្កើងមានលៀបមានយោះមានមុខមានមាត់ក្រុមគ្រួសារចម្ពាក់គេចម្ពាក់ឯងរហូតដល់ចម្ពាក់ធនាគារយើងមើលគ្រួសារទាំងអស់នៅក្នុងលោកនេះវាមានបែកផែនអញ្ចឹងតែណាអ្នកមកកំណត់ឲ្យគ្រួសារនឹងអញ្ចឹងហេតុអីគេក៏អញ្ចេះហេតុអីខ្ញុំក៏អញ្ចោះហេតុអីអ្នកនេះទៅរឿងអញ្ចេះហេតុអីបានអានោះទៅរឿងអញ្ចោះយើងសួរអញ្ចឹងហើយយើងក៏ទៅហោបើយើងទៅជួលគេមកហោប្រាក់ព្រមឲ្យវាសុខមែននោះយើងវាស្មើនឹងខ្ជិលចាំឲ្យគេមកប្រោះព្រំឲ្យសុខបាត់ទៅហើយមែនទេញោមណោះតែព្រះពុទ្ធសាសនាមិនមែនអញ្ចឹងឡើយអត់មានអញ្ចឹងទេអត់មានមកជួយមកប្រោះមកព្រំឲ្យសុខអីទេអាប្រោះអាព្រំហ្នឹងកុំថាព្រះពុទ្ធសាសនាហ្នឹងកុំថាព្រះពុទ្ធណាព្រះពុទ្ធអត់ដឹងរឿងទេព្រះពុទ្ធមិនដែលប្រាប់ឲ្យមកប្រោះឲ្យមកព្រំឲ្យមកសុខឲ្យមកផ្លុំឲ្យបានសេរីអត់ទេព្រះពុទ្ធព្រះអង្គសំដែងថាសេចក្តីសុខកើតចេញអំពីខ្លួនឯងឧទាហរណ៍ការសាមគ្គីសុខាសង្ឃសសាមគ្គីសាមគ្គីនឹងតបោសុខោឃើញទេការសាមគ្គីគ្នានាំមកនៅសេចក្តីសុខនឹងពុទ្ធលោកថាតើចេះស្រឡាញ់គ្នាបើសុខដែរមែនទេញោមណោះបងប្អូនក៏ដែរអាចធ្វើបងបានចេញមកថ្ងៃនេះវាតតសាមគ្គីគ្នាគ្នាដែរទើបបានសុខចាំបើឆ្លោះគ្នាបានសុខអត់សុខមិនសុខនៅក្នុងរោងបឹងបើមិនតែមានគូបដិបៈធ្លាប់ឆ្លោះគ្នាហ្នឹងអង្គុយបាក់ជើងហ្នឹងអត់សុខដែរណាញោមចិត្តហ្នឹងអត់សុខទេទៅហ្នឹងមិនដូចទាល់ល្មិចដូចទ្រុះល្មិចដូចក៏មិនអស់ពីចិត្តអីមិនហ្នឹងអញ្ចឹងប៉ុន្តែបើក្នុងរោងបឹងទាំងអស់ហ្នឹងវាពោពេញទៅដោយការសាមគ្គីការស្រឡាញ់គ្នាស្មើថាយ៉ាងណាក៏នៅតែមានសេចក្តីសុខដែរមែនទេញាតិញោមណាណាស់ញោមណាស់ដូចគ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់ត្រាស់សម្ដែងអំពី
ផលរបស់សេចក្តីសុខហ្នឹងកើតចេញមកអំពីបុណ្យហ្នឹងហើយការសន្សំបុណ្យហ្នឹងពោលគឺអំពើល្អតែដោយសារអ្នកកាន់ពុទ្ធសាសនាយើងឲ្យតែធ្វើបុណ្យគិតតែពីជាតិក្រោយរហូតគិតតែពីជាតិមុខរហូតហើយអាត្មាទេសនាអញ្ចឹងមិនមែនអាត្មាមកប្រាប់យោមថាកុំគិតតែជាតិមុខងាប់ទៅទៅកើតណាកើតណាមិនមែនឲ្យគិតតែគិតចប់ប៉ុន្តែកាលណាយើងគិតតែពីជាតិមុខយើងអត់បានគិតតែបច្ចុប្បន្ននេះមែនទេញោមឥឡូវសួរទាំងអស់គ្នាមកខ្ញុំខំធ្វើបន់ទៅកុំឲ្យជាតិក្រោយកើតមកក្រដូចជាតិនឹងទៀតអញ្ចឹងបានអីទៅជាតិនឹងវាក្រអីក៏ហត់ខ្វល់ហើយចាំមកជាតិក្រោយមានយោមកបន់មិនបានទេតែអញ្ចឹងរហូតណាញោមមែនទេញោមណាតើបន់មិនមកប្រហៀនពុទ្ធសាសនាមិនប្រហៀនតាំងចាំមកជាតិក្រោយរហូតមកមែនទេដោយសភៅយាយតាខ្លះធ្លាប់ជឿសភៅយកដាក់គាត់ការជឿសភៅនេះចង់ឲ្យលោកបានរៀនសូត្រចេះដឹងហើយសូមឲ្យខ្ញុំកណាជាតិក្រោយចេះប្រងអត់អានត្មងយកទៅឲ្យលោកអានរហូតមកយើងអត់ចេះរហូតទាំងហ្មងហើយដល់តែពេលអត់ចេះរហូតនឹងឯងគេស្រួលបោកយើងរហូតតែបោកយើងរហូតពុទ្ធសាសនាកាន់យូរទៅគ្មានតម្លៃពុទ្ធសាសនាជឿយូរទៅអស់តែកម្លាំងអស់តែលុយពុទ្ធសាសនាខំជឿយូរយូរទៅរកខ្លឹមសារវាអត់បានមកពីអីមកពីអត់ដែលអានមិនដែលរៀនមិនដែលស្ដាប់ហើយទិញសភៅដាក់ទៅវត្តចាំមកចេះជាក្រោយនោះមែនទេញោមបើសិនតែចាំមកអញ្ចឹងរហូតក្មេងៗទៅទៅសាលាហេបាច់រៀនទិញឲ្យសភៅឲ្យច្រើនយកទៅប្រគេនទៅលោកមកហើយចាំមើលដល់4 10ឆ្នាំទៀតអូចេះយោមកវាអត់ចេះវាមិនដឹងតែចេះផ្លូវណាក្រៅអំពីអ្វីដែលយើងអាចដែលបានធ្វើមែនទេញោមណោះណាញោមណោះអាចចេញពីខ្លួនយើងអ្នកធ្វើឲ្យខ្លួនយើងតាមែនទេញោមសេចក្តីសុខកើតមានអំពីខ្លួនយើងឲ្យដល់ខ្លួនយើងតាណានាអ្នកមកកំដត់ឲ្យយើងអត់មានទេចឹងហើយបានពពុទ្ធជាអម្ចាស់ព្រះអង្គសម្ដែងថាអត្តាហេអត្តណោនិថោខ្លួនឯងប៉ិនខ្លួនឯងខ្លួនឯងជួយខ្លួនឯងខ្លួនឯងអភិវឌ្ឍខ្លួនឯងខ្លួនឯងឲ្យបរាជ័យឲ្យវិនិច្ឆ័យអាស្រ័យលើខ្លួនឯងខ្លួនឯងជោគជ័យខ្លួនឯងល្អខ្លួនឯងនឹងសុខនឹងទុក្ខលើខ្លួនឯងអត់មាននរណាមកកំណត់ឲ្យយើងទេមែនទេញាតិញោមយើងមើលតួអង្គព្រះសម្មាសម្ពុទ្ធរបស់យើងសិនមុននឹងយើងឈានមកដល់ស្ដាប់ការពិចារណាទៅលើសេចក្តីដែលខ្ញុំបានអាត្មាលើកឡើងមកមើលតួអង្គពុទ្ធយើងសិនព្រះពុទ្ធអត់មានបានពឹងអតិទេពណាទេទៅអត់មានបានពឹងទេសម្បីតែព្រះសម្មាសម្ពុទ្ធផ្ទាល់ព្រះអង្គតើបានត្រាស់ដឹងក៏គ្មានគ្រូអាចារ្យណាមកបង្ហាត់បង្ហាញព្រះអង្គដែរទៅអត់បានមកបង្ហាត់បង្ហាញព្រះអង្គទេតែអ្វីដែលព្រះអង្គបានត្រាស់ដឹងនៅធម៌ត្រាស់ដោយប្រពៃចំពោះព្រះអង្គគ្មានគ្រូអាចារ្យណាបដៅព្រះអង្គឡើយចុះសួរព្រះអង្គមានគ្រូថាមុនត្រាស់ដឹងព្រះអង្គមានគ្រូតើការត្រាស់ដឹងនេះមិនមែនគ្រូនាំឲ្យត្រាស់ដឹងទេឮហ្នឹងញាតិញោមតើគឺការពីកម្លាំងខ្លួនឯងបារមីខ្លួនឯងខំសំបងខ្លួនឯងខំសំពីអតីតជាតិមកពីមួយជាតិទៅមួយជាតិពីមួយជាតិទៅមួយជាតិបំរត់អសង្ខ័យឈ្នះ
ដើម្បីអីដើម្បីស្វែងរកការត្រាស់ដឹងសូមអ្នកជោគជ័យទាំងអស់ដែលមានជីវិតហើយមានសេចក្តីសុខមកដល់រាល់ថ្ងៃនេះគ្មានតណាមកប្រទានឲ្យទេបើមានហេតុមានបច្ច័យគឺកើតចេញអំពីខ្លួនយើងដែលអភិវឌ្ឍខ្លួនឯងប៉ុណ្ណោះមែនទេយោខំរៀនខ្លួនឯងខំបដោះផ្នែកកំណត់ខ្លួនឯងអ្នកចេះដឹងខំមានវិរិយភាពដល់ខ្លួនឯងចេះខ្មាស់បាបដល់ខ្លួនឯងចេះខ្លាចបាបដល់ខ្លួនឯងចេះលីចេះលោកចេះដឹងវិនិច្ឆ័យដឹងចម្រើនដល់ខ្លួនឯងទាំងអស់ហ្នឹងជាមុខសញ្ញាសម្រាប់សេចក្តីសុខខ្លួនឯងមែនទេញោមហើយបើសាក់អ្នកដតីចាំខ្ញុំចាំផ្ដើមចាំប្រាប់រហូតមកខុសមិនបន្ទោសខ្លួនឯងទេខុសបន្ទោសម៉ែឪតើដូចពីមុនអញ្ចឹងរៀបចំកូនចៃឲ្យមានប្តីប្រពន្ធគេមិនស្រឡាញ់យូងនឹងអ្នកបខំគេឲ្យយកតើលខុសគេមិនថាខ្លួនគេទេគេថាញោមអ្នកយកអ្នកឲ្យយកមកពីម៉ែឯងនឹងឲ្យខ្ញុំយកប្រពន្ធហ្នឹងចឹងខ្ញុំក្រម៉ែឯងហ្នឹងអ្ហាមកពីម៉ែឯងនឹងឲ្យខ្ញុំយកប្តីហ្នឹងចឹងខ្ញុំខូចខ្ញុំអន់ខ្ញុំវិនិច្ឆ័យត្រាប់សម្បត្តិមិនសល់មកពីម៉ែឯងហ្នឹងឯងអ្នកបខំខ្ញុំតែសម័យនេះប្រហែលជាលែងមានអ្នកបខំណាទៀតដែរសិទ្ធិរបស់គេហើយមែនទេញោមណោះណាញោមណោះគេយកខ្លួនគេគេសម្រេចខ្លួនគេគេចង់បានខ្លួនគេគេចង់ការខ្លួនគេគេគ្រាន់តែប្រាប់យើងថាខ្ញុំយកខ្ញុំការថ្ងៃនេះឆ្នាំនេះខ្ញុំស្រឡាញ់គ្នាប៉ណ្ណេះប៉ណ្ណេះហើយខ្ញុំនឹងរៀបចំជីវិតខ្លួនខ្ញុំពីរនាក់គ្នាខ្ញុំចឹងដល់ពេលគេគ្រាន់គេអត់បន្ទោសយើងទេមែនទេញោមគេអត់បន្ទោសគេថាមកពីម្នាក់ឯងហ្នឹងបាទខ្ញុំគ្រាន់អត់បន្ទោសទេគេត្រូវបន្ទោសខ្លួនគេវិញបានវាត្រូវក្រមានអីម៉ែមិនឲ្យកូនឯងយកមួយដឹងឯណាកូនឯងទៅអ្នករើសខ្លួនឯងអញ្ចឹងកាលណាយើងមានទំនួលខុសត្រូវខ្លួនឯងអ្វីអ្វីខ្លួនឯងអ្នកសម្រេចទាំងអស់ប្តីប្រពន្ធមានរហូតដល់កូនចៅបើខ្លួនឯងមិនទំនួលខុសត្រូវយកត្រូវអីកូនមែនទេញោមណោះយកមកត្រូវអីបើខ្លួនយើងទៅដឹងថានេះខ្ញុំយកមកនឹងផ្ដល់សេចក្តីសុខឲ្យកូនមើលហ្នឹងខ្ញុំនាំជីវិតគេមកម្នាក់តើខ្ញុំទទួលខុសត្រូវអ្វីខ្លះទៅលើម្នាក់ហ្នឹងបើខ្ញុំទទួលខុសត្រូវលើម្នាក់ហ្នឹងបានខ្ញុំមិនមែនយកម្នាក់ទេខ្ញុំយក3 4នាក់ទៀតបើទទួលបានធ្វើចោះចុះបើយកមកហើយអាប្តីអាឪហ្នឹងផឹកសវណ្ណទៅអាម៉ែហ្នឹងលេងតាប៊ីមកកូនហ្នឹងពេលខ្លះមួម៉ៅគ្នាឯងវាយបកូនហ្នឹងយំពេញអាផ្ទះតើយកគ្នាមកដើម្បីអីសេចក្តីសុខឯណាដែលគ្នាហុចឲ្យមកយើងយើងឯណាហុចសេចក្តីសុខឲ្យទៅគ្នាមែនទេញោមណោះណាញោមណោះនឹងយើងគិតថាសេចក្តីសុខអ្នកណាអ្នកឲ្យក្រៅអំពីខ្លួនឯងអ្នកឲ្យមែនទេញាតិញោមតើអញ្ចឹងយើងត្រូវគិតថាតើពុទ្ធសាសនានឹងជប់សុខឲ្យទេថាមិនជប់ឲ្យទេចិត្តណាប្រទៀនពោជ័យឲ្យថាគ្មាននរណាប្រទៀនពោជ័យគ្រាន់តែនៅបាត់ទៅប៉ុណ្ណោះបានអាស្រ័យយើងប្រឹងទៀតអតិហរងជូនពរឲ្យក្មួយរៀនឆ្លាតប្រឡងជាប់ប៉ណ្ណឹងជាប់ហ្មងតែអត់ទេតើខំរៀនដែរណាតើទៅប្រឡងទៅអីចឹងដែរណាបានជាប់ណាជិនគេជូនពរញោមទៅឲ្យបានអាយុវែងបានសុខសាធុអញសុខមែនអាយុវែងមែនទេមែនទេញោមណា
យើងច្រើនតែយល់ថាពុទ្ធសាសនាវាទៅជារឿងចេះពុទ្ធសាសនាវាទៅជារឿងចោះកាលណាយល់ចឹងចោះឡើងចោះឡើងខ្លួនឯងនឹងជាអ្នកវល់លើខ្លួនឯងមិនដឹងអាណាច្បាស់មិនដឹងពុទ្ធណាច្បាស់មិនដឹងថាពុទ្ធនឹងធ្វើអីខ្លះមិនដឹងថាខ្លួនឯងនឹងវាត្រូវធ្វើអីខ្លះដើម្បីឲ្យខ្លួនឯងមានសេចក្តីសុខសម្រាប់ខ្លួនឯងនោះតែពុទ្ធប្រាប់ផ្លូវទាំងអស់តែយើងនឹងអ្នកមិនជឿតែតាមផ្លូវពុទ្ធហ្នឹងចេះអាហ្នឹងហើយដែលជាបញ្ហាជឿបានបុរាណលោកថាជឿដែរកើតពីដែកតែជ្រេះហ្នឹងវាស៊ីដែកវិញញាតិខ្ញុំឆ្លាប់លើដែរពីហ្នឹងឆ្លាប់លើដែរជ្រេះហ្នឹងកើតពីដែកតែជ្រេះហ្នឹងនឹងស៊ីដែកហ្នឹងវិញព្រោះវាកើតពីដែកហ្នឹងនឹងវាស៊ីដែកហ្នឹងវិញចៃកើតពីកែក្បាលតែវានឹងស៊ីក្បាលហ្នឹងវិញវិញជក់ឈាមពីក្បាលឡើងវិញមែនទេញោមដល់បញ្ញាក្អែកវាបំទុំជាប់ដងស្វាយវាមិនមែនស៊ីពីណាទេវាស៊ីពីដងស្វាយនឹងវិញទេស៊ីដងស្វាយនឹងងាប់ខ្លួនឯងហ្នឹងតាមក្រោយដូចគ្នាអញ្ចឹងពពុទ្ធលោកសំដែងជាមួយនឹងភិក្ខុមកព្រះអង្គណាញោមពន្យាមថាទេសៈភិក្ខុទេសៈនឹងលោកជាកូនរបស់គេហាត់បដីម្នាក់ជ្រះផ្លាចង់ចូលមកបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ជ្រះផ្លាក៏ចូលមកបួសដល់ពេលបួសហើយសុំព្រះសម្មាសម្ពុទ្ធគង់នៅក្នុងព្រៃឆ្ងាយអំពីក្រុងសាវត្ថីទៅទៅចាំភាសា3ខែបរិស័ទនៅស្រុកនោះគេមានសទ្ធាក៏គេនាំយកនៅសម្ពុទ្ធមានប្រវែងដល់ទៅ9ហត្ថ8ហត្ថយកសម្ពុទ្ធផ្សេងក្រោតក្រៀតមិនរលោកមិនរលងទេការចេញវសាហ្នឹងប្រគេនទៅលោកក្រែងលោកលោកចាត់ចែងដើម្បីយកជាសម្ពុទ្ធប្រើជាជ័យវររបស់លោកទេសៈភិក្ខុហ្នឹងក៏បានសម្ពុទ្ធ9ហត្ថហ្នឹងមកក៏ទុកដាក់ជាមួយនឹងបងស្រីពេលទុកដាក់ហើយលោកក៏ទៅរកគ្នាភិក្ខុសង្ឃផងគ្នាសកព្រហ្មចារីនៅវត្តដើម្បីជួយដេរសម្ពុទ្ធកណាត់សាច់ល្អហ្នឹងឲ្យទៅជាសម្ពុទ្ធត្រៃចីវររកបានអស់សពគ្រប់ចំណែកបងស្រីបងលោកពេលដែលបានកណាត់ក្រូតក្រៀប8ហត្ថហ្នឹងមកគាត់នឹកឃើញដល់អាណិតលោកប្អូនប្អូនបកើតនោះគាត់ខំឆ្នៃអាសម្ពុទ្ធហ្នឹងខំខាត់ខំលីខំត្បាញខំធ្វើយ៉ាងម៉េចអាសម្ពុទ្ធហ្នឹងទៅដល់ឲ្យទៅជាសម្ពុទ្ធសាច់ម៉ត់ល្អព្រោះដឹងតែប្អូនយកសម្ពុទ្ធត្រៃហ្នឹងយកទៅដេកធ្វើជាចីវរហើយសម័យព្រះនឹងអញ្ចឹងញោមកាត់ខាត់កាត់ដោះកាត់កាត់ធ្វើយ៉ាងម៉េចរែងអាសម្ពុទ្ធហ្នឹងធ្វើឲ្យសាច់ម៉ត់ល្អអញ្ចឹងក្រាន់តែធ្វើឲ្យ8ហត្ថហ្នឹងពលាបានរហូតដល់ទៅ9ហត្ថលើសបានមួយហត្ថកណាត់នឹងទៅដែរញាតិញោមញាតិញោមអត់អីណាតើអីហ្នឹងអីនេះតំធំទៅចប់លើហើយតិចទៀតហ្នឹងហើយដល់ពេលលោករកសមាជិករកគ្នាដេជប៉កាត់ជប៉តម្រាប់ជីវអីឃើញហើយលោកមកផ្ទះបងស្រីលោក
ម្នាក់បងស្រីថ្មចង់បានសម្ពុតរបស់ថ្មថ្ងៃមុនហ្នឹង8ហាត់គាត់ក៏រៀបស្អាតធ្វើស្អាតសម្ពុតហ្នឹងដើម្បីឲ្យបងនឹងពេញចិត្តក៏យកទៅតែអានេះមិនមែនបោះអាថ្មទេកណាត់ដែលអាថ្មឲ្យមកហ្នឹងក្រូតក្រៀតតាហើយបានតែ8ហាត់ទេចុះមិនបានបងស្រីយកកណាត់ណាម៉ត់ល្អម្លេះហើយរហូតដល់ទៅ9ហាត់អាថ្មមិនយកទេមិនមែនបោះថ្មទេបងស្រីហ្នឹងថាណែលោកម្ចាស់ប្អូនកណាត់ហ្នឹងមិនមែនរបស់អ្នកណាទេគឺរបស់លោកម្ចាស់ប្អូនហ្នឹងឯងដែលឲ្យបងទុកឲ្យនោះតែបងបានធ្វើបានខាត់បានលុតបានរង្គាយបានធ្វើយ៉ាងណាយ៉ាងណាដើម្បីឲ្យសម្ពុតនេះសាច់ម៉ត់ល្អហើយពេលណារង្គាយពីក្រូតគ្រៀតទៅវាលេចវាទៅជាម៉ត់ល្អលើសបានមហាត់ទៀតប្របែងអញ្ចឹងនឹងបោះលោកប្អូនតដែលតាមិនមែនបោះខ្ញុំឯណាកណាឯណាតែខ្ញុំកណាទុកដាក់ឲ្យប្រគេនទៅលោកប្អូនដើម្បីយកទៅធ្វើជាប្រាក់ឲ្យវាស្អាតកុំឲ្យសាច់ហ្នឹងវាក្រូតគ្រៀតពេកវាអត់ម៉ត់រលើបរលោមលោកលើអញ្ចឹងដាក់បោះលោកតដែលអស្ទាបសាច់កណាត់ទៅល្អទៅជាសบายចិត្តយកទៅព្រះវិហារយកទៅព្រះវិហារក៏ឲ្យភិក្ខុសង្ឃសព្រមចារីហ្នឹងជួយកាត់កាត់ទៅជាស្បង់កាត់ទៅជាចីពរកាត់ទៅជាថងស័កកាត់ទៅជាវត្ថុពុនអីចឹងទៅតោះហើយអីហើយហ្នឹងបងចេវរៈរបស់ប្រទេសស័កហ្នឹងក៏ស្អាតបងស្អាតពេកម៉ត់ពេកល្អពេកអាចិត្តហ្នឹងជាប់ជំពាក់ជាមួយហ្នឹងអាស្អាតហ្នឹងឯងយកញ៉ែនយកធម្មតាមនុស្សយើងបានអារបស់ពេញចិត្តតែដេកក៏អត់លុបអត់ចង់លក់ដែរហើយបើមិនអញ្ចឹងឧទាហរណ៍ដូចទិញម៉ូតូថ្មីតែប្រឡាក់ដេកបន្តិចក៏ជូមែនទេញោមណោះជិះទៅដូចថាដេកហុយបន្តិចមកដល់ជូប៉ុន្តែមើលតែប្រើយូរឆ្នាំបន្តិចប្រឡាក់ប្លាចោលព្រមផ្ទះតែសោអត់ចាក់ផងអញ្ចឹងដំបូងងោអាពេញចិត្តហ្នឹងគឺថាស្អីក៏ថ្នាក់ក៏ថ្នោដែរលោកពេញចិត្តជាប់ជីពរហ្នឹងដែលធ្វើហើយហ្នឹងញោមសบายផងអីផងអាបាយក៏មិនឆាន់អាស្អីក៏មិនខ្វល់ខ្វល់រឿងជីពរអញវាស្អាតជីពរឯងវាថ្មីសាច់ជីពរឯងហ្នឹងវារលើបរលោងល្អយប់ឡើងខ្យល់កម្មនៅខាងក្នុងនេះកើតចេញអំពីការអត់អាហារកើតចេញអំពីកម្លាំងធាតុរបស់ខ្យល់ហ្នឹងផងដែលបុរាណលោកនិយាយថាខ្យល់ចាប់ឬខ្យល់គោនោះណាញោមយប់ឡើងដោយសាររឿងហ្នឹងក៏សុគតទៅញោមសบายពេកជាប់ចិត្តនឹងជីវរនឹងពេកសុគតទៅដល់ឡើយសុគតទៅអារម្មណ៍វាទៅណាមួយមិនដឹងអារម្មណ៍ទៅទៅណាអាចិត្តនឹងឯងចិត្តចង់ក្រោយហ្នឹងវាជាប់ជាមួយអាហ្នឹងមកកើតចៃជីវរពីដើមមានចៃណាកើតជាប់ជាជីវរហ្នឹងញោមញោមអីចៃជាប់ជាអញ្ចឹងពីដើមសិស្សចៃញោមឥឡូវជីវរឡើយអត់មានទេបើពីដើមសិស្សជីវរសិស្សមានចៃមែនទេញោមធ្លាប់ដឹងរឿងហ្នឹងដែរតែហ្នឹងហើយចៃជាប់ធ្នេជីវរមកកើតចៃហ្នឹងមកទេស័កហ្នឹងញោមកើតជាចៃហ្នឹងមកបើកើតជាចៃលោកសុគតទៅភិក្ខុសង្ឃសព្រហ្មចារីយ៍ឃើញជីវរលោកស្អាតនាំគ្នាក៏ដែរយើងចៃចៃជីពររបស់ប្រទេសស័កនឹងប្រើទៅព្រោះលោកសុគតហើយលឺតែលោកលោករកចៃអាចៃនោះវាស្រែកពីក្នុងជីហ្នឹងហ៎ញោម
វាស្រែកប្រាប់តែកុំចៃកុំចៃជពតណាទេកុំចៃហើយពិខុផងគ្នាមានណានាចេះភាសាចៃមានតែព្រះសម្មាសម្ពុទ្ធប្រងទ្រង់ប្រមាណមើលវិស័យស័កឃើញទេស័កនឹងឯងឮសំឡេងទេស័កនឹងស្រែកនៅក្នុងអត្តភាពខ្លួនឯងជាចៃណាញោមហើយបើសិនតែពិខុសំនៅតែនៅតែយកជីវៈរបស់ទេស័កនឹងទៅចៃទៀតចៃនឹងខឹងលោកតោស័កជាមួយលោកពេលណាចៃនេះងាប់ចៃនឹងទៅអវជ័យនរុហើយដោយសារតែកម្លាំងនៃតោស័កខឹងលោកចឹងព្រះអង្គពិចារណាមើលតើគួរលែងដូចម្ដេចតែចៃនេះនៅសល់តែ7ថ្ងៃទៀតចៃនេះនឹងងាប់ហើយក្រោយពេលដែលចៃនេះងាប់នឹងទៅបរិសន្ធិនៅសុគតិហើយអស់អានុភាពនៃសត្វជាចៃហើយចឹងប្រាប់ភិក្ខុទាំងឡាយពុទ្ធព្រះអង្គប្រាសតាមនាងភិក្ខុទាំងឡាយចូលអ្នកទាំងឡាយកុំចាត់ចែងជីវររបស់ទេសៈនេះអីពេលឥឡូវនេះរងចាំពេលដែលគម្រប់7ថ្ងៃសិនដល់ថ្ងៃទី8ចាំយកជីវរនឹងចែកចោះភិក្ខុទាំងឡាយស្ដាប់តាមព្រះអង្គទុកជីវរនឹងមកដុំទៅហ្មងញោមមិនចែកឲ្យភិក្ខុណាទុកនៅហ្នឹងដល់ថ្ងៃទី7នៃការស្លាប់របស់ពីនៃការសគត់របស់ភិក្ខុទេស័កចៃហ្នឹងក៏អស់អាយុទៅអស់អាយុទៅកាន់ទេវលោកបាត់ទៅញោមទៅបានថ្ងៃទី8ភិក្ខុសង្ឃចែកជីវរនឹងប្រាអស់កង្វល់ជាមួយនឹងការប្រកាន់ជាមួយនឹងជីវរនឹងទៀតហើយឈ្មោះថាទៅកាន់សុគតិហើយតែបើសិនជាកាលនោះចៃមិនដល់7ថ្ងៃសគត់តែមួយថ្ងៃពីរថ្ងៃលោកចៃជីវរចៃនឹងកើតទោសអាស្រែកលោឡាខឹងលោកចៃជីវររបស់លោកប្រើញ៉ែនោះអីចឹងបានប្រពុតលោកសំដែងតាមមនាលភិក្ខុទាំងឡាយជ្រះកើតអំពីដែកលោកកើតអំពីដែកនោះហើយតែងស៊ីដែកនោះវិញឃើញទេយ៉ាងណាមិញកម្មទាំងឡាយរបស់ខ្លួនតែងនាំបុគ្គលអ្នកប្រព្រឹត្តកន្លងបញ្ញាជាគ្រឿងជំរះចិត្តឲ្យទៅកាន់ទុគតិក៏យ៉ាងនោះដែរឃើញទេកម្មនឹងឯងកម្លាំងកម្មទាំងឡាយរបស់ខ្លួនតែតែងនាំបុគ្គលប្រព្រឹត្តកន្លងបញ្ញាជាគ្រឿងជំរះចិត្តកន្លងនៅបញ្ញាដែលជាការជំរះចិត្តក៏រំលែងទៅទុគតិក៏អញ្ចឹងដែរច្រើនកើតពីដែកអ្វីដែលកើតពីដែកច្រើនហេតុអីបានជានឹងកើតពីដែកដោយទេស័កចឹងតបងហេតុអីបានមានចំណងក្នុងជពហ្នឹងគេប្រគេនជពហ្នឹងមកតែដោយសារសាច់ជពហ្នឹងវាល្អពេកកើតអាចិតជាប់ចំពាក់នៅក្នុងហ្នឹងដល់ជាប់ចំពាក់នៅក្នុងហ្នឹងធ្វើឲ្យអារម្មណ៍ទៅពោះស្រឡាញ់ស្រឡាញ់អាហ្នឹងស្លាប់សុគតទៅតកើតចៃនៅហ្នឹងដដែលអញ្ចឹងហ่ะជ្រះកើតពីអាហ្នឹងស៊ីអាហ្នឹងវិញមែនទេញាតិញោមចាំមិនបានទៅជាចៃដោយសារអារម្មណ៍នឹងជាប់មួយអាហ្នឹងដដែលមែនទេញោមណាចឹងយើងដូចគ្នាហេតុអីបានទៅទៅរូបធម្មពិសាងកម្មអាហ្នឹងពេញចិត្តអាហ្នឹងហើយរីករាយជាមួយកម្មហ្នឹងទៀតអាហ្នឹងហើយនៅរូបកម្មអកុសលឧទាហរណ៍ថាលោកគេបានកូនខំលោកគេទៅលួចមាន់លួចមាន់មកបានមាន់ហ្នឹងយកមាន់ហ្នឹងទៅលក់ឧទាហរណ៍ណាញោមបានមក20ម៉ឺនឧទាហរណ៍ថាលួចតែ20ម៉ឺនដល់ថ្លៃតិចហ៎20ម៉ឺនអត់ស្ដីឯកូនទេកូនប្រាប់ថាខ្ញុំលួចគេបោ
ហើយខ្ញុំលក់បានប៉ុណ្ណឹងហើយញោមបែរទៅជាសប្បាយចិត្តនឹងអាលុយដែលកូនខំលួចមន់មកលក់ញោមសប្បាយចិត្តអាមួយហ្នឹងមួយអារឿងហ្នឹងកូនអញឆ្លាតកូនអញចេះរកលុយបានណាសប្បាយចិត្តត្រេកអរនឹងកូនធ្វើចៅនឹងប្រយឃើញទេញោមចិត្តជាប់ជំពាក់នឹងអាហ្នឹងដល់តែពេលយូរទៅកុំវល់ជាមួយនឹងអាលុយដែលបានហ្នឹងទៀតចឹងរឿងហ្នឹងហេតុហ្នឹងដើមហ្នឹងវាត្រូវទៅរកអារូបប្រែដល់កើតពីអាហ្នឹងស្លាប់ទៅអាហ្នឹងចេញពីអាហ្នឹងចេះកើតពីដែកស៊ីដែកនឹងវិញមែនទេញោមណាកម្មកើតចេញពីយើងយើងនឹងឯងណាប្រព្រឹត្តនៅកម្មផលដែលត្រូវបានគឺកើតចេញពីយើងអ្នកធ្វើនឹងតែម្ដងមែនទេញាតិញោមបញ្ញាក្អែកទុំលើដើមស្វាយស្មានដល់វារស់ស៊ីខ្លួនវាវាស៊ីដើមស្វាយហ្នឹងហើយស្មានដល់វាស៊ីដើមស្វាយហើយវាធាត់វាល្អដបងវាល្អស្លឹកវាលឹងខៀវស៊ីយូយូដើមស្វាយងាប់អស់អីស៊ីងាប់ខ្លួនឯងម្ដងមែនទេញោមណាដូចគ្នាអញ្ចឹងអញ្ចឹងដើមហេតុដំបូងដូចគ្នាសត្វការចេញពីយើងអ្នកសាងមែនទេញាតិញោមបើសត្វការចេញពីយើងសាងយើងគួរឲ្យសេចក្តីសុខនេះផ្ដល់សេចក្តីសុខនឹងសម្រាប់យើងវិញអញ្ចឹងឲ្យបានស្មារតីបន់ធ្វើអត់ដែរចំណេញទេតែចំណេញមកវិញគឺបន់បន់នឹងជាស្អីបន់នឹងជាឈ្មោះនៃសេចក្តីសុខសុខនឹងកើតពីណាសុខកើតចេញពីយើងអ្នកសាងសេចក្តីសុខមែនទេញោមណាអត់មានណាឲ្យទេមានលោកណាទៅសូត្រប្រកែអីឲ្យសុខដល់ញោមបើលោកសូត្រប្រកែឲ្យសុខដល់ញោមលោកសូត្រយកខ្លួនលោកបាត់ហើយហើយលោកសុខបាត់ហើយមែនទេញោមហើយបើលោកប្រកែចេះធ្វើអកថាយន់ឲ្យញោមអ្នកមានអញ្ចឹងប្រហែលជាលែងបុះហើយសឹកឲ្យទៅធ្វើអញ្ចឹងមានតែខ្លួនឯងហ្នឹងឯងទៅឲ្យញាតិញោមមានទេមែនទេញោមណាយើងមែនទេអ្នកញោមយើងមុខអាញឹមសូរអត់មានតែភូតញាតិញោមទេបាទពពុះមិនដែលបរិញ្ញអញ្ចឹងទេឲ្យមើលខ្លួនឯងពឹងខ្លួនឯងហើយឲ្យខ្លួនឯងមានការពឹងពំនាក់ខ្លួនឯងបានហើយសេចក្តីសុខកើតមានហើយមែនទេញាតិញោមអត្តាហិអត្តនោមេធោខ្លួនទីពឹងខ្លួនចុះបើខ្លួនពឹងខ្លួនឯងអត់បានផងតើឲ្យនរណាទៅពឹងបានឥឡូវនេះយើងគិតមើលតែប៉ុណ្្នឹងដឹងហើយខ្លួនឯងពឹងខ្លួនឯងមិនបាននរណាពឹងបានខ្លួនឯងជួយខ្លួនឯងមិនទាំងបានផងទៅជួយប្រពន្ធជួយប្តីយ៉ាងម៉េចខ្លួនឯងជួយខ្លួនឯងមិនបានផងចោះឲ្យកូនមកពឹងយើងរបៀបម៉េចមែនទេញោមអញ្ចឹងបើខ្លួនឯងពឹងខ្លួនឯងបានអ្វីអ្វីកើតក្រៅទាំងអស់កើតចេញអំពីខ្លួនឯងពឹងខ្លួនឯងបានទេស័កបើសិនជាបានជីវរនឹងមកកុំជាប់ចំពាក់ពេកទេស័កអត់ទៅជាចៃទេមែនទេញោមតែទេស័កវង្វេងកើតចេញពីយើងយកអាវង្វេងនឹងដាក់ខ្លួនយើងទៅដែរមែនទេញោមណាទីបំផុតទេស័កទៅចៃដោយសារអារបស់ដែលកើតចេញពីរបស់យើងនឹងទៅដែរមែនទេញោមកើតមកខ្លួនទៅទេទាំងញោមទាំងអាត្មាទៅស្អីក៏អត់យកមកទៅទេចែរបស់ស្អីក៏អត់ទៅវិញក៏មិនដែរមានអ្នកណាយកអីទៅដែរទៅទេដូចគ្នាអញ្ចឹងហ្នឹងញោមមែនអត់មែនទេមកខ្លួនទៅទេទេទៅទេទេទៅទេហើយទៅវិញទៅទេញាតិញោមឃើញគេពាក់ខោអាវឲ្យពេលចំអាស់ទឹកហ្នឹងស្មានបានទៅអត់បានទេខោអាវហ្នឹងនៅត្រឹមហ្នឹងឯង
ដាក់លើកប៉ៅដាក់មាសដាក់អីជាប់តាមខ្លួនហ្នឹងមិនមែនទេណាជាប់ក្នុងហ្នឹងហេងសើបើអ្នកភ្លុកគេឆ្លាតគេដោះយកអស់យើងអត់ដឹងរឿងទេមែនទេញាតិញោមអាយុទៅបច្ចុះអញ្ចឹងបច្ចុះក៏ដោយនៅក្នុងម៉ងក៏ដោយយើងអត់បានតាមមើលពាក់ខ្សែកឲ្យស្អាតហេងសើខ្សែកអត់នៅទេណាញោមអាអ្នកបច្ចុះនោះយកអស់យើងអត់ដឹងរឿងហើយគិតស្មាពាក់ហើយដាក់កប៉ៅហើយបើស្មាគាត់យកទៅបានណាទៅអត់បានទេមែនទេញោមចឹងមកទៅទេហើយទៅវិញទៅទេនោះចឹងមិនក៏មកហើយជិះប្រមូលម្លឹងម្លឹងប្រមូលអស់ហលីងហ្មងអស់ហលីងប្រមូលទាំងដីប្រមូលទាំងឲ្យយុទ្ធថាអញទាំងអស់គ្មានបណ្ណាទេសើអញអស់ហើយដីតែមកចាអាមវាឆ្លោះហើយប្តឹងដល់តុលាការកំពូលដីមកចាអាមហ្នឹងឆ្លោះអូលែងនិយាយហ៎មែនទេញោមណោះនាំរឿងទាំងអស់រឿងអាអាល្អល្អមិនសូវប្រមាណនាំអារឿងអាក្រក់ហ្នឹងមកទាំងអស់ហើយចាប់ដើមមានឧបាទានប្រកាន់មមថាហ្នឹងអញឃើញទេញោមអាមុខក៏អញអាក្រោយក៏អញអាឆ្វេងក៏អញស្ដាំក៏អញឃើញទេដល់ទៅអញ្ចឹងប្រកាន់ភ្ជាប់អញ្ចឹងយើងមើលតែទេសៈតែជពោមួយផងគុំនឹងកើតចៃនៅនឹងមែនទេញោមណោះចុះអញទាំងអស់ហ្នឹងគិតម៉េចអឺទីហោះស្លាប់ទៅគិតម៉េចអានឹងទីហោះណាញោមអញទាំងអស់គិតម៉េចអានឹងអញ្ចឹងហើយដល់ទេអញ្ចឹងញោមថាជុំមិនលោកឯងមកទេហ្នឹងមិនឲ្យគេរោស៊ីអីមានមែនទេណាគេមិនឲ្យមានទៅបានឲ្យញោមមានតែញោមមានលោកក៏រៀងធូរធារដែរមែនទេញោមតែបើញោមក្រលោកបានឯច្រានចង់ឲ្យញោមមានប៉ុន្តែតើមានត្រូវខ្ទឹមមកវាស្រួលមានតែសមាជីវោបានវាលយមែនទេញោមមានកើតពីញើសឈាមខ្លួនឯងអាហ្នឹងបានលយហើយចាយទៅសบายដៃមានតែសាជីជន់គេហ្នឹងចាយអត់សូវសบายហ្មងសบายដែរបើចាយក្នុងលក្ខណៈភ័យមែនទេញោមណោះបានឡានបានម៉ូតូបានមាសប្រាក់ប្រាក់ពាក់ជោគខ្លួននៅសាជីជន់អាបោកប្រឡំគេហ្នឹងពាក់មិនសូវលយហ្មងទោះបីសាយក៏សាយមិនសូវសំដល់អាប្រឹងដល់ញើសឈាមយើងណាមែនទេញោមសាយដូចហីសាយដូចចង់មានកង្វល់ហ្មងកង្វល់លួចគេផងអាលាក់គេផងអាកັບគេងគេផងអាបោកគេផងអាបឆោតគេផងហើយដល់ពាក់ទៅសាយទៅដូចហីសាយអញ្ចឹងតែសាយធ្វើមិនមែនទេញោមតែបាទដោយសារខ្លួនយើងញើសឈាមខ្លួនយើងបញ្ញាខ្លួនយើងប្រឹងខ្លួនយើងហើយបានមកដោយសារញើសឈាមយើងអត់ជិះជាន់ណាដោយសមាជីវោរបស់យើងសบายចាយហ្មងចាយមួយរៀលក៏សบายចាយមួយពាន់រៀលក៏សบายចាយមួយម៉ឺនក៏សบายដោយសារអីរបស់យើងញើសឈាមយើងកើតចេញពីយើងសុខក៏របស់យើងសេចក្តីទុក្ខក៏របស់យើងឃើញទេញាតិញោមពួកយើងអ្នកធ្វើខ្លួនយើងអ្នកផ្ដើមខ្លួនយើងមែនទេញោមណាស់ញោមណាស់ត្រង់ហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ប្រងទ្រង់សម្ដែងថាអត្តាហិអត្តនោនេថោខ្លួនទីពឹងខ្លួនធម៌មួយនេះត្រូវទាំងអស់គ្រប់ប្រទេសមិនមែនតែកម្ពុជាមួយទេគ្រប់ប្រទេសទាំងអស់មែនទេញោមត្រូវទាំងអស់បើខ្លួនឯងពឹងខ្លួនឯងមិនបានផងទៅឲ្យនរណាអ្នកពឹងបានឥឡូវនេះដូចគ្នាអញ្ចឹងយើងមើល
យើងអានខ្សែយើងអានកលោះយើងអានតាក់ពួកយូរទៅរៀនអីក៏មិនប្រឹងចេះអីក៏មិនសូវប្រកបអានខ្សែទោះអញអត់ចេះក៏អញបានធ្វើការដែរឃើញទេដល់តែសាច់ការមែនទែនខ្លួនឯងនឹងអត់ចេះមកអត់យល់មកព្រួយមកដោយសារតែខ្សែមែនទេយល់ដល់ប៉ុន្តែបើខ្លួនឯងកាត់ចេញពីខ្លួនឯងអត់ភ័យទេធ្វើតេស្តបានក៏តេស្តទៅប្រឡងអីក៏ប្រឡងទៅសំខាន់ជំនាញខ្ញុំវាចេះទៅហើយហើយបរាណដូចថាចេះអីចេះប្រកបហើយតែចេះប្រកបប្រាក់រត់តាមហាវមែនទេញោមណោះណាញោមណោះហើយអ្នកអាចចេះអត់ប្រកបហ្នឹងប្រាក់អំសូវរត់តាមរត់ទៅតាមប្រាក់ហ្នឹងចង់ដាច់ខ្យល់មែនទេញោមតែបើចេះប្រកបប្រាក់រត់តាមហាវតែបើចេះអត់ប្រកបរត់តាមប្រាក់ហើយអារត់តាមប្រាក់អាប្រាក់រត់តាមហ្នឹងខុសគ្នាណាញោមតោះអ្នកខ្លះតើទៅរត់តាមប្រាក់រត់តាមប្រាក់រហូតដល់ថ្ងៃយើងដាច់ខ្យល់តែម្ដងអ្នកខ្លះប្រាក់រត់មករយើងរត់តែពេលរត់តែពេលយកតែប្រាក់នឹងអត់បានមករហូតដល់កន្លែងនឹងមកប្រាក់យល់ទេដែលឃើញនេះសង្គមបច្ចុប្បន្នចឹងមែនទេមកចាំមកចាំឲ្យលុយហ្មងអ្នកខ្លះមកចាំឲ្យលុយរហូតតែពេលអាចយកលុយនឹងអត់បានវល់ឡាលវល់មិនបានយកទេវល់ឡាវល់ឡាឃើញទេអញអ្នកខ្លះរត់តាមចង់ដាច់ខ្យល់ទៅហោនេះសុំគេនេះគេមកឲ្យធ្វើទៅសុំគេនោះគេមកឲ្យអ្នកខ្លះបច្ចេកយើងយកយើងតែម្នាក់ហ្នឹងបច្ចេកដើម្បីអីបូរាណដូចថាអញ្ចឹងចេះអីចេះប្រកបតែចេះប្រកបប្រាក់រត់តាមហាវមែនទេញោមណោះអញ្ចឹងបានយើងប្រាប់ថាកូនណាយខំប្រឹងរៀនណាកូនតែកូនឯងចេះទៅសັບស្រួលហើយប្រាប់អញ្ចឹងហើយតែបើកូនឯងខ្ជិលញៀនតែឆ្នាំទេអាហ្នឹងចោលត្រឡោកហើយចោលមែនមែនទេញាតិញោមហើយបើកូនឯងមិនប្រឹងទេអាហ្នឹងចប់ហើយចប់មែនហើយបើកូនឯងប្រឹងហើយចេះហើយខ្លួនឯងប៉កែហើយមិនចាំបាច់ភ័យទេប្រាក់រត់មករកវិញអញ្ចឹងយើងតាំងចិត្តខ្លួនយើងអ្នកដែលនៅក្មេងៗតាំងចិត្តខ្លួនយើងថាពុទ្ធជាអង្គម្ចាស់ផងលោកប្រឹងទៅខ្លួនលោកដែរតាខំទៅបរិបត្តិខំទៅធ្វើខ្លួនរហូតបានត្រាស់ដឹងជាប្រពន្ធត្រាស់ហើយដើរប្រុសសัตว์មិនមែនតែសាច់ញាតិព្រះអង្គឯណាសัตว์សពសัตว์ទាំងអស់ព្រះអង្គប្រុសបានដោយសារតែយើងម្នាក់ឯងលោកម្នាក់ឯងប្រឹងខ្លួនលោកដោយត្រាស់ដឹងធម៌នាំសัตว์ជាច្រើនឲ្យទៅបាននៅសេចក្តីសុខចឹងបើក្នុងគ្រួសារមួយតែម្នាក់ពូកែតែម្នាក់ខ្លាំងតែម្នាក់ជាទីពឹងបានអាចយោងអស់មកគ្រួសារនឹងបានដែរដូចគ្នាអញ្ចឹងមែនទេញោមអញ្ចឹងយ៉ាងណាពាក្យថាបុណ្យគឺជាឈ្មោះនៃសេចក្តីសុខសេចក្តីសុខកើតចេញមកអំពីបុណ្យបុណ្យកើតចេញមកព្រោះតែចង់បានសុខសុខកើតចេញមកអំពីបុណ្យអញ្ចឹងអ្នកដែលធ្វើបុណ្យគោលដៅបំផុតចង់បានសុខណាណាអ្នកឲ្យខ្លួនឯងរៀនសន្សំសេចក្តីសុខតាមត្រង់សម្ដែងអញ្ចឹងសូមអនុមោទនានឹងតបតនឹងចប់ល្មមមានអីញោមចប់បាត់ក៏ការសំដែងពធទេសនាប្រមាណមកប៉ុណ្ណេះលើខ្វះយ៉ាងណាសូមញាតញោមអភ័យទោសជូនបណ្ឌកុសលដល់ញោមបាសិកាចកសនណាដែលបានលះលោកនេះគ្រប់10ឆ្នាំហើយសូមអនុមោទនាបុណ្យពីក្រុមញាតហើយអញ្ជើញទៅប្រសិទ្ធាននៅសុគតិភពចុះញាតញោមញាត